បាទសរសេរបងប្អូនបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមន្ត្រីមូវីសូមជូនព័ត៌មានមួយយើងអំពីចាំមើលសម្ផស្សមុខដែលនីខុនស្អាតស្អាតប៉ុណ្ណាក្រោមកំបិតមុខថ្មីបាទតារាសម្ដែងទៅទៅរួចពីនៃពីក្រសួងអបធរដែលនីខុនបានប្រកាសឲ្យប្រជាជននៅប្រទេសខ្មែររងចាំមើលមុខមាត់ថ្មីរបស់នាងឆាប់ឆាប់នេះតាមប្រកាសធ្វើឡើងបន្ទាប់ពីនាងបានបង្ហាញភាពលុយទាំងបាច់ទាំងបាច់នឹងមហាឧស្សាហ៍នាងនឹងទៅបន្ថែមសម្រាប់ទៀតនៅឯប្រទេសថៃបាទហើយប្រហែលថ្ងៃខាងមុខនេះគេពិតជាបានឃើញនាងបង្ហាញរូបភាពបានទៅដល់ប្រទេសថៃពិតមែននៅឯ clinic កែសម្ផស្សមួយហើយថ្ងៃនេះនាងបានបន្លយសារអង់គ្លេសទៅ Facebook ថាសប្បាយចិត្តណាស់ស្អែកបានទៅខ្មែរវិញហើយសំខាន់នាំសម្រាប់អូនថ្មីទៅជាមួយផងដែរបាទអញ្ចឹងនេះជារូបភាពបាទក្រោយពេលសារខ្លីនេះបានចេញមិនទាន់បានប្រមាណផងក៏ស្រាប់តែអ្នកគ្រប់គ្រងស្រីស្រីស្រស់សម្ផស្សរូបនេះពោលឡើងយ៉ាងភ្ញាក់ផ្អើលថាដែលនីខុនស្អាតប៉ុណ្ណឹងហើយនៅចាំបាច់កែគាត់មកថាធ្វើអីចំណែកអ្នកគ្រប់គ្រងជាច្រើនក៏បានបង្ហាញអារម្មណ៍ថារងចាំឃើញពីមុខមាត់និងសម្រស់ថ្មីរបស់នាងផ្លែកជាមុនដល់កម្រិតណាបាទអញ្ចឹងនេះជារូបភាពបាទបាទអញ្ចឹងនេះជារូបភាពដែលដែលនីខុនទៅប្រទេសថៃបាទបាទចង់អរគុណដល់ការតាមដានព័ត៌មានហើយសូមជួយ Subscribe Channel ខ្ញុំផងដើម្បីទទួលបានព័ត៌មានថ្មីៗពាក់ព័ន្ធនឹងដំណើរការបាទ